รอเป้ได้มนุษย์บังกัดดาวก็ตั้งแต่ยกสัตว์เปรียบหมอกสัตว์ละบองดารับนะสัตว์เปรียบอาจบัดบองสัตว์เตียงออกได้มันสลับนุดาวเตรียบันจัดตบทายจิจุกใจให้อัตสัญญาณรูปมนุษย์คือมันสามัญเตปรุกอดคือจีรึงเปรนิเตนูเตจึงดาวมันเนี่ยดาวได้กดใครมันลอมอาจหลวกบานรวดโรยเลียน$ให้เนี่ยครั้งท้ายแต่งศพจะหลุดจึงกุ้งเดิมหมดเวียระเบกอดดูยาปิลใบไงเติบตัวบันดาวมวยดามระเบกอดปนใต้ในกัมพูในอาชีพคลายคลายดาวระเบกอดกอดบันบัดมุกปิศาธีรณจุนดาวเจริญหรือเลี้ยอัตสัญญาณปัตระเบกอดให้คลายจีโกนเจียงขนมหางสิบกอดธรรมดาให้มูลค่าได้กอดทวดบัดนี้คือได้ซาตายกอดดังฟ้ามาจากหางคือจีโกนระเบมาจากกอดดำใบประกุลจุ่มเนียงกาคลายบนลำดาวระเบมาจากกอดบันเจริญหรือทวการเนตีนี้เนทั้งไงนี้ดำใบบำเพ็ญการบัญชีเต็งระบบสิทธิลอดมาจากหางบันสวายรกจุ่มหน่วยกาเชียงดาวจีบันตอนโกนเจียงจิจรัญญาบันลือทาเรื่องนี้สำคัญนะหอยเวียดทำเตียงป้าปัวดอนสวัสดิภีพคลุ้นแองเต็ดพ้องโดยชนิดหอยปุกเคยคลายมันเฮี้ยนตื่เป้เครื่องโบราณมนุษย์เดกแบนุหะโดยจิเมนกุมเด็ดมวยหอยปุกเคยกรุนกอดตัวมุกเพลียมเหมือนเตอโบราณคลังดาวจุ่มพวกมุกเนียงโกนสรีมาจะห่างบันยุลปรมตามการแนะนำระบาโกนเจียงให้บันนอมกอดตัวจุบอปุกอดกรงหนึ่งอนุญาตเอากอดสะระบองปนตาเดเปเดโกนเจียงชบ้องเครื่องโบราณนุกอดบันนิเยประมามาเจสตรีนูทากอดกรันแต่จีเนี่ยทำไมได้กอดจุรรือเป็นเนาะให้กอดมันดึงปีการคลายบนล้อมต้อแต่สอปนตาไม่จะห่างบันกอดสมกว่าคืนเรียงกายดอรังมอมระบบบัวได้สะสมสำหรับการคลายบนล้อมโดยชนิดหอยกอดบันปรองกระดอยกันดำหนึ่งกายจุ่มโต๊ะระบบมนุษย์กรุบขเนียให้บันรักษาโบราณนุกอดแทมเตียงบันปรับบัวเอาจุรรือยัวคล้ายได้สำรมได้ครุ่นไอโกนสรีไม่จะห่างเคยเวียจิกาคลายบรรลัมเลือดดำบงระบกอดบันแนนอมไอกอดจุรรือยัวตรงงุ้นดับเผาเป็นแต่โบราณนุบันดาโดยตัวตัวยัวทำจิงเก้โกนสรีมิจะห่างจองด่าเตือนกอดไอปโดเวียปรุญโยนี้ฟื้นปีใดอัดพกายให้เมียงตุงงนดอลเตอร์มวยป้อนพาวน์ไอเนาะโกนเจียงจะบองนึกใบกอดกบานนิเยรุมเลยกอดได้นิเยตรองทำมนุษย์จีจรันได้ซาปรายโยนี้บางตัวถ้วยระบุถึงเงินถึงจีจรันเนี่ยโบราณนุเริงรูนาจองยอกโยยะนูหมกโดยเด็กรุกขยีเกิดถาโบราณนุหนึ่งชื่อกับชื่อตบกอดก็เงยรู้โยนูบานหายแถมเตียงเล่นจีมวยเวียนูจุมโปหมกรุกขยีហើយស្មានថាបុរសនោះនឹងប្រាញ់ញញួរនេះគាត់បានទម្លាក់ញញួរចុះហ្វូងមនុស្សមិនអាចទប់សំណោចដាក់គាត់ដោយនិយាយថាគាត់ច្បាស់ជាប្រែអស់កម្លាំងហើយមិនអាចលើកញញួរផ្សេងទៀតបានទេប៉ុន្តែវិនាទីបន្ទាប់បុរសនោះបានយ៉ាងងាយយកញញួរអាចផ្កាយទម្ងន់500ផោនក្បែរគាត់កូនស្រីរបស់ម្ចាស់ហាងគិតថាបុរសនោះកំពុងធូរពុតជាចាប់នាងចង់បញ្ចុះបញ្ចូលគាត់ឲ្យបដូរមកប្រាញ់ញញួរទម្ងន់10ផោនវិញប៉ុន្តែបុរសនោះរឹងរូសយ៉ាងខ្លាំងដោយកាន់ញញួរទម្ងន់500ផោនហើយចាប់ផ្ដើមខ្លាញ់បន្លំញញួរទម្ងន់500ផោនបានវាយម្ដងហើយម្ដងទៀតទៅលើដែកដែលអន់ជាងដោយដែលគ្រប់គ្នាគិតថាបុរសនោះមិនអាចវាយលើពី10ដងគាត់បានវាយពេញ100ដងហើយក្រោយមកគាត់ថែមទាំងអាចធ្វើកោតកម្មមួយបានផល2ភ្លាមនោះម្ចាស់ហាងភ្ញាក់ផ្អើលយ៉ាងខ្លាំងចាប់ផ្ដើមសង្ស័យពីអត្តសញ្ញាណបុរសនោះប៉ុន្តែដៃដ៏ថោកទាបក្នុងដៃកូនស្រីរបស់គាត់នៅពេលនេះលេចចេញជាស្នាមប្រេះជាច្រើនកូនជាងច្បងចង់ក្រានរំលឹកនាងឲ្យឈប់ឲ្យលឿនហើយរងចាំរហូតដល់ដៃត្រជាក់សិនទើបបន្តប៉ុន្តែបុរសនោះបានបដិសេធនិយាយត្រង់ថានេះគឺជាពេលវេលាដ៏សំខាន់ក្នុងការលុបបំបាត់ភាពមិនស្អាតហើយការបន្តការខ្លាញ់បន្លំនឹងមិនបង្កបញ្ហាអ្វីឡើយបន្ទាប់មកគាត់បានវាយម្ដងទៀតប៉ុន្តែគាត់ក៏ត្រូវបានកូនជាងច្បងខាត់ម្ដងទៀតហើយបានបញ្ចុះបញ្ចូលស្ត្រីនោះឲ្យបោះវាទៅក្នុងទឹកយ៉ាងលឿនបុរសនោះចង់បញ្ឈប់វាប៉ុន្តែវាបានយឺតទៅហើយកូនជាងច្បងមើលដៃឯចាយនៅមុខគាត់នឹងនៅតែចង់ស្ដីបន្ទោសបុរសនោះថាមានកំហុសប៉ុន្តែមានតែម្ចាស់ហាងទេដែលឃើញថាដៃនេះបានคล้ายជាដៃដ៏ប្រសើរទៅហើយប្រសិនបើវាមិនជប់ទេវានឹងคล้ายទៅជាដាវដ៏ល្អនេះធ្វើឲ្យម្ចាស់ហាងកាន់តែមានការសង្ស័យចំពោះអត្តសញ្ញាណបុរសនោះប៉ុន្តែនៅពេលនេះកម្មសិក្សាការីនៅខាងក្រៅបានប្រាប់ម្ចាស់ហាងថាចៅវាយក្រុងដល់ដនហើយគាត់គ្រាន់តែយកដាវដែលខ្លាំងខ្លួនរួចប្រឈមនឹងចៅវាយក្រុងទុកបុរសនោះឲ្យម្នាក់មិញសម្លឹងមើលដៃឲ្យចាយនៅក្នុងដៃរបស់គាត់វងវិញស្មារតីមួយវិញទៀតបន្ទាប់ពីម្ចាស់ហាងបានប្រកល់ដាវឲ្យចៅវាយក្រុងពេលដែលចៅវាយក្រុងព្យាយាមកាត់ដៃឲ្យផ្កាយគាត់ក៏ត្រូវបានម្ចាស់ហាងបញ្ឈប់ដោយនិយាយត្រង់ថាដាវរបស់គាត់មិនអាចកាត់ដៃឲ្យផ្កាយបានទេប៉ុន្តែដាវបែបនេះធ្វើឲ្យចៅវាយក្រុងខឹងយ៉ាងខ្លាំងហើយគាត់ចង់វាយម្ចាស់ហាងភ្លាមប៉ុន្តែម្ចាស់ហាងបានអង្វរចៅវាយក្រុងឲ្យទៅដល់ឱកាសគាត់ម្ដងទៀតប៉ុន្តែចៅវាយក្រុងឱកាសអត់ធ្មត់ហើយនិយាយត្រង់ថាគាត់នឹងលុបចោលសិទ្ធិរបស់ម្ចាស់ហាងដើម្បីចូលរួមក្នុងការប្រកួតខ្លាញ់បន្លំនាពេលនេះបុរសនៅក្នុងទីធ្លានោះបានរើសញញួរទម្ងន់1000ផោនរួចហើយចាប់ផ្ដើមឆ្នៃដែកឥតចាយរហូតតតែមានសម្លេងនាគយៈលិចចេញមកដោយទាក់ទាញការចាប់អារម្មណ៍ពីមនុស្សគ្រប់គ្នាព្រះអម្ចាស់នៃទីក្រុងបានសម្លឹងមើលទៅទីធ្លាខ្លាញ់បន្លំយ៉ាងសប្បាយរីករាយហើយបានឃើញពពួកខ្វៅហុយឡើងលើមេឃហើយភ្លាមៗនោះក៏ចង់នាំមនុស្សមួយចំនួនទៅមើល
នៅពេលនេះបរិះនោះបានបញ្ចប់ការក្លែងបន្លំដាវរួចហើយ Jack កំប្រុសរបស់ City Lord បានមើលដាវនៅពីមុខគាត់ហៀបនឹងសាក់លបងវាប៉ុន្តែត្រូវបានរំខានដោយសំឡេងមួយបន្តមកគ្រប់គ្នាបានឃើញកូនជាងវ័យក្មេងរបស់ម្ចាស់ហាងយកដាវដែលគាត់បានក្លែងបន្លំមកហើយបង្ហាញខ្លួននៅចំពោះពួកគេគាត់ក៏ចង់ឲ្យ Jack សាក់លបងដាវរបស់គាត់ដែរប៉ុន្តែវាត្រូវបានយកទៅក្នុងដៃរបស់ City Lord ដែលគ្រាន់តែយកស្រាវថ្មដែលនៅឆ្ងាយត្រូវបានកាត់ជាបំណែកCity Lord មិនអាចជួយអ្វីបានក្រៅពីលន់មាត់ថានេះជាដាវដ៏ល្អបន្ទាប់មកគាត់បានប្រាប់ Jack ឲ្យជ្រើសរើសដាវនេះប៉ុន្តែ Jack ចង់សាក់លបងដាវខ្មៅរហូតដល់សិស្សវ័យក្មេងប្រាប់គាត់ថាដាវដែលគាត់បាននាំមកត្រូវបានក្លែងបន្លំដោយលេខ 1000 ជាងដាវ 1000 ពេលនោះ Jack បានបបគំនិតរបស់គាត់ហើយយកដាវពីដៃឪពុកគាត់ដឹងតិចតួចទេបុរសដែលចូលនៅក្បែរនោះគឺជាជាងដាវលេខ 1000 ខ្លួនឯងប៉ុន្តែគាត់មិនចាំថាធ្លាប់បង្កើតដាវនេះម្ចាស់ហាងឃើញដូច្នេះហើយនៅតែចង់ឲ្យ Jack សាក់ដាវរបស់គាត់ដដែលប៉ុន្តែភ្លាមពេលដែលគាត់ចាប់ដាវបុរសនោះវិញ្ញាណនៅក្នុងដាវនោះគាត់ដាច់ចេញភ្លាមគាត់មើលទៅដាវខ្មៅនៅលើដីដោយតក់ស្លុតហើយមិនអាចលន់មាត់ថាវាបានលាតត្រដាងហើយគឺជាវិញ្ញាណរបស់ខ្លួនឯងតលតែមានការយល់ព្រមពីវាទើបអាចរកឃើញមេបានគាត់ចង់ណែនាំវាទៅដល់ Jack ប៉ុន្តែត្រូវបានចំអោយដោយសិស្សវ័យក្មេងដែលនិយាយត្រង់ៗថាហាងដោយគាត់មិនអាចបង្កើតដាវដោយវិញ្ញាណបានទេគាត់ថែមទាំងទាមទារឲ្យលើសនេះទៀតដោយសារតែគាត់ចង់យកហាងរបស់ម្ចាស់ហាងខណៈពេលដែលចៅហ្វាយក្រុងហៀបនឹងយល់ព្រមម្ចាស់ហាងនៅពេលនោះស្នើសុំការប្រកួតជាមួយកនជាងវ័យជំទានរបស់គាត់ទោះបីជាសិស្សវ័យក្មេងបានយល់ព្រមក៏ដោយគាត់ក៏បានដាក់លក្ខខណ្ឌផ្ទាល់ខ្លួនរបស់គាត់ដែរញាក់ចាញ់ត្រូវតែបាត់បង់លក្ខណៈសម្បត្តិនៅក្នុងការក្លែងបន្លំដាវឬបែបនេះម្ចាស់ហាងក៏យល់ព្រមភ្លាមបន្ទាប់ពីការប្រកួតចាប់ផ្ដើមសិស្សវ័យក្មេងបាននាំអ្នកកាន់ដាវលេខ 2 នៃពិភពលោកមកដាក់ភាគីរបស់ម្ចាស់ហាងកូនជាងច្បងចង់ប្រកួតប្រជែងប៉ុន្តែត្រូវបានម្ចាស់ហាងបដិសេធព្រោះគាត់ចង់ឲ្យបរិមម្នាក់នោះចូលរួមក្នុងការប្រកួតនេះ